ជំរាបសួរបងប្អូនទាំងអស់គ្នាបងប្អូនឃើញវីដេអូនេះគឺខ្ញុំបានធ្វើឡើងនៅក្នុងថ្ងៃចូលឆ្នាំទី3បងប្អូនយ៉ាងនៅក្នុងពេលដែលធ្វើដំណើរត្រឡប់មកពីគេហដ្ឋានត្រឡប់មកពីស្រុកកំណើតមកវិញមកកាន់រាជធានីភ្នំពេញក៏បាននឹកឃើញអំពីការធ្វើនៅវីដេអូនេះឡើងប៉ុន្តែមែនតើទៅនឹកឃើញភ្លាមភ្លាមទេបងប្អូនហើយចាប់អារម្មណ៍ដំបូងគឺចាប់អារម្មណ៍ពីសកម្មភាពរបស់បងប្អូនប្រជាពលរដ្ឋឬក៏បងប្អូនខ្មែររបស់យើងពុកម៉ែបងប្អូនទាំងអស់ហើយជាពិសេសក្មេងៗតែម្ដងបងប្អូនអញ្ចឹងនៅក្នុងថ្ងៃទី3នេះយើងមែនតើនៅចំថ្ងៃទី6ខែមេសាឆ្នាំ2025សកម្មភាពដែលខ្ញុំឃើញគឺអឺវាមានច្រើនបងប្អូនដែលអឺសកម្មភាពនេះជាទូទៅយើងមិនរាប់ថាជាសកម្មភាពអវិជ្ជមានអីទេបងប្អូនណាគ្រាន់តែឃើញទស្សនភាពជាក់ស្ដែងនៅតាមផ្លូវដែលមកកាន់រាជធានីភ្នំពេញនេះក៏ឃើញបងប្អូនមួយចំនួនហើយច្រើនណាបងប្អូនមិនមែនមួយចំនួនតិចទេហើយឃើញតាមផ្លូវច្រើនដែលបងប្អូនមានការលេងកំសាន្តសប្បាយដោយបងប្អូនឃើញហើយសឹងថាយើងទូទាំង24 25ខេត្តក្រុងហ្នឹងគឺមានការលេងបាញ់ទឹកខ្លះយ៉ាងទៅបាចទឹកបាញ់ទឹកលាបម្សៅអីចឹងទៅបងប្អូនហើយរាំចាក់ធុងបាសរាំកំសាន្តចឹងទៅអានេះតាមទីកន្លែងដែលមិនមានយើងប្រពនៅសង្ក្រានធំដូចជានៅទីរួមខេត្តឬក៏ក្រុងនោះទេតាមដងផ្លូវហ្នឹងគឺមានសកម្មភាពអស់ទាំងនឹងបងប្អូនប៉ុន្តែវាមានតិចប៉ុន្តែអ្វីដែលខ្ញុំចង់និយាយនោះគឺមានកន្លែងមួយចំនួនដែលមានបងប្អូនយើងលេងច្រើនច្រើនកក់កុញបងប្អូនហើយពួកគាត់បានលេងរបៀបហ្នឹងអ្នកខ្លះគាត់ជិះម៉ូតូអញ្ចឹងទៅដប់គ្នាហើយអ្នកខ្លះគាត់មានកង់3ខ្លះមានដល់ទៅឡានទៀតបងប្អូនណាគាត់ជិះធ្វើដំណើរហើយធ្វើសកម្មភាពមានលាបប៉ាតម្សៅគ្នាអញ្ចឹងទៅឬក៏បាញ់ទឹកដាក់គ្នាប៉ុន្តែក៏សកម្មភាពនេះខ្ញុំមិនចោទជាបញ្ហាអីទេបងប្អូនដោយសារខ្ញុំធ្វើដំណើរតាមផ្លូវពួកគាត់ភាកច្រើនសឹងថាតាមផ្លូវធ្វើដំណើររាប់ពាន់នាក់បងប្អូនមិនមែនតិចនាក់ទេគាត់បាញ់ទឹកប៉ុន្តែគាត់គឺជាអ្នកដែលមានសីលធម៌ឬក៏សុជីវធម៌ដែរនៅពេលដែលយើងធ្វើដំណើរមកគាត់ភាកច្រើនមិនបាញ់ទេគាត់ឃើញយើងមានកតាបមានសម្ភារៈអីចឹងទៅស្ពាយមើលទៅដឹងថាយើងមកភ្នំពេញគាត់ក៏មិនបាញ់ទឹកមិនលាបម្សៅអីទេបងប្អូនដោយសារយើងអ្នកដំណើរមិនមែនជាអ្នកអឺលេងដូចពួកគាត់ទេអញ្ចឹងគឺគាត់អត់លាបទេអញ្ចឹងមែនតើមានន័យថាបងប្អូនខ្មែរយើងគាត់លេងប៉ុន្តែសុជីវធម៌នៅក្នុងការលេងនេះនៅមានច្រើនបងប្អូនហើយអ្នកដែលបាញ់ខ្លះទៅគាត់បាញ់រួមទាំងអស់អានោះយើងគេចវាមិនរួចឲ្យតែធ្វើដំណើរតាមផ្លូវគាត់បាញ់ទាំងអស់អាហ្នឹងគេចមិនរួចមែនឬក៏គាត់លាបម្សៅហ្នឹងលាបមកទាំងអស់អីចឹងទៅអាហ្នឹងគេចមិនរួចទេប៉ុន្តែនៅក្នុងការធ្វើដំណើររបស់ខ្ញុំឃើញថាគាត់បងប្អូនគាត់មើលរាប់ពាន់នាក់ប្រសិនបើគាត់ចង់បាញ់មិនសិតទឹកជោគអស់ហើយប៉ុន្តែអត់ទេមានត្រឹមតែប្រមាណរាប់ទៅថា4 5នាក់ឬក៏4 5កន្លែងតែប៉ុណ្ណោះដែលគាត់បាញ់មកលើយើង ឬក៏ជះមកបន្តិចមកអញ្ចឹងទៅវាមិនដល់ទៅជាសទឹកអាវសទឹកខោទេយ៉ាងនេះគឺជាការលេងមួយប៉ុន្តែគាត់មានន័យថាលេងនៅក្នុងក្រមសីលធម៌ល្អមិនបកឲ្យមានបញ្ហាដល់អ្នកធ្វើដំណើរទេបងប្អូនណានេះគឺជារឿងល្អសប្បាយហើយសប្បាយប្រកបដោយក្រមសីលធម៌បែបនេះវាមិនជាមានបញ្ហាទេបងប្អូនណាហ្នឹងខ្ញុំសូមសរសើរដែរបងប្អូនខ្មែរយើងនៅក្នុងឱកាសចូលឆ្នាំថ្មីហើយបងប្អូនសូមគិតមែនតើបងប្អូនមិននេះហ្នឹងគឺបងប្អូនគិតហើយដោយសារអ្នកធ្វើដំណើរខ្លះមានក្មេងមានចាស់ឬក៏ក្មេងតូចតូចអីចឹងទៅបើសិនបើបាញ់វាមានបញ្ហាច្រើនឬក៏ជះទឹកលាបម្សៅអីក៏សិតតែមានបញ្ហាដែរបងប្អូនអញ្ចឹងយើងបងប្អូនលេងទាំងអស់អាចមើលនៅស្ថានភាពជាក់ស្ដែងបុគ្គលដែលធ្វើដំណើរតាមផ្លូវនោះតើយើងគួរលាបបានឬក៏ជះទឹកយ៉ាងណានោះអាហ្នឹងគឺយើងគិតក្នុងនាមជាមនុស្សដែលមានក្រមសីលធម៌អញ្ចឹងទៅសង្ឃឹមថាឆ្នាំក្រោយៗបងប្អូននៅតែចូលរួមសប្បាយយ៉ាងតែបងប្អូនណាអានេះចំណុចទី1ខ្ញុំសូមកោតសរសើរបងប្អូនខ្មែរយើងហើយចំណុចទី2ចង់និយាយអំពីឡើងស័កថ្ងៃឡើងស័កហ្នឹងគឺស័កយើងនិយាយពីខ្មែរយើងហៅថាស័កឆស័កឯកស័កអីចឹងទៅបងប្អូននៅពេលដែលចូលឆ្នាំរួចហ្នឹងយើងធ្វើឯកសារឬក៏លិខិតស្នាមហ្នឹងគឺយើងរមែងដាក់ថ្ងៃខែហ្នឹងដូរថាតើស័កហ្នឹងជាស័កអ្វីចឹងបងប្អូនណាដូចមុនឆ្នាំម្សាញ់ឆស័កអីចឹងទៅឧទាហរណ៍ទេបងប្អូនដល់ពេលម្សាញ់ឆ្នាំរោងរោងរួចម្សាញ់រោងម្សាញ់អញ្ចឹងម្សាញ់វាត្រូវដូរស័កហើយមុនរោងអញ្ចឹងទៅឆស័កអធិស្ឋានបងរោងឆស័កដល់ពេលម្សាញ់ហ្នឹងវាមិនឆស័កដែរទេគឺគេអានថាសពដស័កបងប្អូនអាហ្នឹងទី2យើងនិយាយអំពីការឡើងស័កឬក៏ថ្ងៃចូលឆ្នាំអញ្ចឹងគឺមាន3ទី1ថ្ងៃចូលឆ្នាំឬក៏មហាសង្ក្រាន្តហ្នឹងទី2វរៈវណ្ណបតទី3វរៈឡើងស័កអញ្ចឹងស័កគឺដូរមែនតើដូរនៅថ្ងៃឡើងស័កនឹងឯងបងប្អូនណាហើយមន្ត្រីរាជការខ្មែរយើងភាគច្រើនគឺរដ្ឋាភិបាលបានដំឡើងនៅឋានៈដំឡើងនៅស័កយើងហៅថាឡើងឋានៈមួយថ្នាក់ពីរថ្នាក់ហ្នឹងខ្លះហៅថាឡើងកម្មហ្នឹងគឺនៅក្នុងខែមេសាហ្នឹងឯងអាចទី13អីចឹងទៅភាគច្រើនគឺតម្រូវឲ្យវាសមស្របទៅនឹងចូលឆ្នាំខ្មែរហ្នឹងបងប្អូនមន្ត្រីរាជការក៏បានឡើងស័កហើយវាត្រូវគ្នាជាមួយនឹងចូលឆ្នាំខ្មែររបស់យើងមានថ្ងៃឡើងស័កមួយផងដែរបងប្អូនអញ្ចឹងស័កហ្នឹងគឺវាមានដូរក្នុង10ស័កហ្នឹងគឺវិលទៅវិលមកនៅក្នុងហ្នឹងចាប់ពីឯកស័ករហូតទៅដល់សម្រិទ្ធិស័កបងប្អូនស័កទី10ណាអញ្ចឹងឆ្នាំនេះនៅពេលដែលយើងដូរស័កគឺចូលដល់ស័កមួយទៀតអានថាសពដស័កហើយបងប្អូនណាមិនច្បាស់បងប្អូនអាចមើលវចនានុក្រមខ្មែរបន្ថែមបានវាតាមសង្ក្រាន្តឬក៏ខ្លះតាមពិធីកទូរទស្សន៍វិទ្យុអីក៏ដោយគាត់អានសពស័កអីចឹងទៅសពស័កអត់ត្រូវទេបងប្អូនណាបើសពដស័កអាចត្រូវសពដស័កត្រូវបងប្អូនដល់ពេលសពស័កមានន័យសពសបជាងបយើងអានសពស័កអីចឹងទៅត្រូវអញ្ចឹងនេះពាក់ព័ន្ធនឹងស័កសូមជម្រាបជូនបងប្អូនប៉ុណ្ណឹងហើយមួយទៀតពុទ្ធសករាជបងប្អូនចង់ចំណុចមួយទៀតបងប្អូនខ្លះគាត់អត់បានចាប់អារម្មណ៍ទេនៅពេលដែលចូលឆ្នាំហើយអញ្ចឹងគាត់គិតថាវាឆ្លងពុទ្ធសករាជហើយ ប៉ុន្តែមែនតែនអត់ទាន់ឆ្លងទេបងប្អូនពុទ្ធសករាជនេះឆ្លងគឺនៅថ្ងៃ1រោចនៅថ្ងៃ15កើតខែវិសាខជារៀងរាល់ឆ្នាំអាហ្នឹងដូចជាថ្ងៃឆ្លងអញ្ចឹងបងប្អូនអញ្ចឹងយើងរាប់ទៅសករាជថ្មីគឺនៅថ្ងៃបន្ទាប់ពីឆ្លងរួច1រោចអញ្ចឹងទៅ1រោចខែចែកអញ្ចឹង1រោចខែខែចែក15កើតខែចែកទៅ1រោចខែចែកជាថ្ងៃឆ្លងដូចឆ្នាំហ្នឹងអឺពុទ្ធសករាជ2568អាហ្នឹងនៅត្រឹមថ្ងៃ15កើតខែវិសាខបងប្អូនអញ្ចឹងបន្ទាប់ពី15កើតខែវិសាខដល់100ខែវិសាខនេះទើបពុទ្ធសករាជឆ្លងទៅជា2569បងប្អូនណាអានេះបងប្អូនគួរគាត់កត់សម្គាល់សម្គាល់ផងដែរមិនមែនឆ្លងត្រឹមចូលឆ្នាំខ្មែរនេះទេបងប្អូនខ្លះអាចច្រឡំមួយផ្លែតអីចឹងទៅបងប្អូនអេចំណុចដែលខ្ញុំចង់និយាយគឺមានប៉ុណ្ណឹងទេបងប្អូនហើយចុងក្រោយហ្នឹងគឺសូមជូនពរបងប្អូនពុកម៉ែបងប្អូនលោកតាលោកយាយកូនក្មួយទាំងអស់ក្នុងនាមជាប្រជាពលរដ្ឋខ្មែរទទួលបាននៅសេចក្តីសុខសុភមង្គលគ្រប់ក្រុមគ្រួសារទៅតាមការប្រព្រឹត្តសមាជីវោនិងការប្រព្រឹត្តនៅអំពើល្អរៀងៗខ្លួននាំឲ្យមានសេចក្តីសុខសេចក្តីចម្រើនតាមសកម្មភាពនិងតាមការព្យាយាមរបស់ខ្លួនគ្រប់គ្រប់គ្នាហើយសូមអរគុណបងប្អូនសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយសូមអរគុណ។